ារលិខិតសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាផ្ញើជូនជនរួមជាតិកម្ពុជាក្នុងឱកាសបុណ្យចូលឆ្នាំខ្មែរប្រពៃណីជាតិឆ្នាំកុលឯកស័កពុទ្ធសករាជ2563សម្ដេចព្រះអគ្គមហាសង្ឃរាជាធិបតីសម្ដេចព្រះសង្ឃរាជសម្ដេចព្រះរាជាគណៈព្រះថេរានុថេរៈគ្រប់ព្រះអង្គជាទីសក្ការៈសម្ដេចព្រះអង្គម្ចាស់អ្នកអង្គម្ចាស់ឯកឧត្តមលោកជំទាវលោកអុកញ៉ាលោកស្រីជាទីមេត្រីបងប្អូនជនរួមជាតិដែលកំពុងរស់នៅក្នុងនិងក្រៅប្រទេសជាទីស្នេហាទូលបង្គំខ្ញុំព្រះករុណាខ្ញុំសូមចូលរួមអំណរសាទរក្នុងទិវាបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរដែលប្រព្រឹត្តទៅនាថ្ងៃអាទិត្យ10កើតថ្ងៃច័ន្ទ11កើតនិងថ្ងៃអង្គារ12កើតខែចែកត្រូវនឹងថ្ងៃទី14 15និងទី16ខែមេសាឆ្នាំ2019ជាមួយបងប្អូនជនរួមជាតិទាំងអស់ដែលកំពុងរស់នៅក្នុងនិងក្រៅប្រទេសប្រកបដោយសេចក្តីសោមនស្សរីករាយសេរីសុខស្ដីនិងជ័យមង្គលដល់ឧត្តមក្នុងក្រុមគ្រួសារនិងសង្គមជាតិទាំងមូលពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិឆ្នាំកុលឯកស័កពុទ្ធសករាជ2563ឆ្នាំនេះប្រព្រឹត្តទៅស្របពេលដែលរាជរដ្ឋាភិបាលបានចាប់ផ្ដើមអនុវត្តកម្មវិធីនយោបាយនិងយុទ្ធសាស្ត្រចតុកោណដំណាក់កាលទី4សម្រាប់នីតិកាលទី6នៃរដ្ឋសភានិងនៅក្នុងបរិការដែលរាជរដ្ឋាភិបាលបន្តទទួលបាននៅទំនុកចិត្តដ៏ច្រើនលើសលប់ចេញពីឆន្ទៈរបស់ប្រជាជនកម្ពុជានៅទូទាំងប្រទេសក្នុងការដឹកនាំប្រទេសជាតិសម្រាប់រយៈពេល5ឆ្នាំបន្តទៀតរាជរដ្ឋាភិបាលនីតិកាលទី6នៃរដ្ឋសភាដែលបានប្រសូតចេញពីការបោះឆ្នោតកាលពីថ្ងៃអាទិត្យទី29ខែកក្កដាឆ្នាំ2018កន្លងទៅក្នុងលក្ខណៈសេរីយុត្តិធម៌ត្រឹមត្រូវតម្លាភាពនិងក្នុងបរិយាកាសស្ថិរភាពនយោបាយស្របទៅតាមគោលការណ៍នៃលទ្ធិប្រជាធិបតេយ្យសេរីពហុបកដោយមានប្រជាពលរដ្ឋចូលរួមរហូតដល់ 83.02% នៃចំនួនអ្នកដែលមានឈ្មោះក្នុងបញ្ជីអ្នកបោះឆ្នោតបាននៅកំពុងបន្តបេសកកម្មដល់ឧត្តមជាប្រវត្តិសាស្ត្ររបស់ខ្លួនជាមួយនឹងការបដិញ្ញាចិត្តយ៉ាងមុតមមឥតរាថយនិងកាន់តែស្វាហាប់ជាងពេលណានាទាំងអស់ក្នុងការបំរើប្រជាជនទ្វេដងក៏ដូចជាក្នុងការពន្លឿនកិច្ចអភិវឌ្ឍនិងជំរុញអនុវត្តការកែតម្រង់កាន់តែស៊ីជម្រៅនិងទូលំទូលាយក្នុងគ្រប់វិស័យឆ្ពោះទៅរកអនាគតមួយដ៏រុងរឿងស្របតាមឆន្ទៈនិងបំណងប្រាថ្នាដ៏ពិសិដ្ឋរបស់ប្រជាជនទូទាំងព្រះរាជាណាចក្រកម្ពុជាឆ្នាំចាស់ឆ្នាំចសម្រិទ្ធិស័កពុទ្ធសករាជ2563បានកន្លងផុតទៅដោយផ្លាស់ជំនួសវិញនៅឆ្នាំថ្មីឆ្នាំកុលឯកស័កពុទ្ធសករាជ2563ទោះបីកម្ពុជាបានប្រឈមនឹងឧបសគ្គគ្រប់បែបយ៉ាងទាំងក្នុងនិងក្រៅប្រទេសក៏ដោយក៏រាជរដ្ឋាភិបាលបន្តកសាងប្រទេសជាតិឲ្យមានវឌ្ឍនភាពលើគ្រប់វិស័យការពារឲ្យបានឯករាជ្យជាតិសន្តិភាពអធិបតេយ្យនិងបូរណភាពទឹកដីការពារសមិទ្ធផលសង្គមជាតិទប់ស្កាត់ការជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងកម្ពុជាប្រឆាំងដាច់ខាតរាល់សកម្មភាពដែលពាក់ព័ន្ធនឹងបដិវត្តន៍ពណ៌ការញុះញង់ណាមួយបង្កឲ្យមានអស្ថិរភាពនយោបាយឬចលាចលក្នុងសង្គមជាតិកម្ពុជាជាលទ្ធផលកម្ពុជារក្សាបាននូវសុខសន្តិភាពឯករាជ្យជាតិនិងអធិបតេយ្យភាពរបស់ខ្លួនព្រមទាំងបញ្ជាបាននូវគ្រោះមហន្តរាយជាថ្មីសម្រាប់ពលរដ្ឋកម្ពុជាដែលកំពុងចូលរួមយ៉ាងស្រស័ក្តិសស្រាំក្នុងជីវភាពរស់នៅប្រចាំថ្ងៃនិងកិច្ចអភិវឌ្ឍប្រទេសជាតិ
ដោយឈលលើមូលដ្ឋានដែលប្រទេសជាតិមានសន្តិសុខនិងសន្តិភាពពេញលេញនេះក្នុងឆ្នាំ2018កន្លងទៅតាមការប៉ាន់ស្មានសេដ្ឋកិច្ចកម្ពុជាសម្រេចបានកំណើន 7.5% កំណើនដ៏រឹងមាំនេះត្រូវបានឆ្លុះបញ្ចាំងតាមរយៈការរីកចម្រើននៃវិស័យឧស្សាហកម្មកម្មន្សាលសំណង់កសិកម្មនិងសេវាកម្មដូចជាទេសចរនិងអចលនទ្រព្យជាដើមគូកត់សម្គាល់ថាកម្ពុជាកំពុងតែផ្លាស់ប្តូររចនាសម្ព័ន្ធសេដ្ឋកិច្ចពីប្រទេសដែលពឹងផ្អែកលើវិស័យកសិកម្មទៅជាប្រទេសដែលពឹងផ្អែកលើវិស័យឧស្សាហកម្មនិងសេវាកម្មកម្ពុជាបានអនុវត្តគោលនយោបាយម៉ាក្រូសេដ្ឋកិច្ចប្រកបដោយភាពប្រុងប្រយ័ត្ននិងធ្វើឲ្យសេដ្ឋកិច្ចមានស្ថិរភាពហើយបានជំរុញនិងលើកកម្ពស់ការធ្វើពិពិធកម្មសេដ្ឋកិច្ចភាពប្រកួតប្រជែងព្រមទាំងការផលិតនិងការប្រើប្រាស់ក្នុងស្រុកទំហំពាណិជ្ជកម្មអន្តរជាតិមានប្រមាណជាង 29,800 លានដុល្លារអាមេរិកចំណែកឯការនាំចេញមានប្រមាណជាង 12,800 លានដុល្លារអាមេរិកអត្រាប្តូរប្រាក់មានស្ថិរភាពអត្រាអតិផរណាស្ថិតក្នុងកម្រិតទាបនិងអាចគ្រប់គ្រងបានទុនបំរុងអន្តរជាតិបានកើនឡើងជារៀងរាល់ឆ្នាំអាស្រ័យដោយវិនិយោគផ្ទាល់ពីបរទេសមានកំណើនល្អនិងតុល្យភាពជញ្ជីងទូទាត់ក៏មានភាពកាន់តែប្រសើរឡើងដែររាជរដ្ឋាភិបាលកម្ពុជាបានប្រកាសពីការបដិញ្ញាចិត្តយ៉ាងមុតមមក្នុងការកែតម្រង់ឲ្យកាន់តែស៊ីជម្រៅនិងលើកទឹកចិត្តដល់អ្នកវិនិយោគឲ្យមកបោះទុននៅកម្ពុជាឲ្យកាន់តែច្រើនខណៈដែលយើងបានរៀបចំការសម្រួលពាណិជ្ជកម្មពង្រឹងភាពប្រកួតប្រជែងជូនវិនិយោគិននៅកម្ពុជាក្រោមដំបូលសន្តិភាពលទ្ធិប្រជាធិបតេយ្យសេរីពហុបកដោយមិនមានការរើសអើងកម្រិតជីវភាពរបស់ប្រជាជនកាន់តែមានភាពល្អប្រសើរដែលបង្ហាញឲ្យឃើញតាមរយៈសូចនាករសង្គមជាពិសេសការកើនឡើងនៃផលិតផលក្នុងស្រុកសរុបផសសជាមធ្យមសម្រាប់មនុស្សម្នាក់ពី1042ដុល្លារអាមេរិកក្នុងឆ្នាំ2013ដល់ប្រមាណ1563ដុល្លារអាមេរិកក្នុងឆ្នាំ2018អត្រាភាពក្រីក្រមានការធ្លាក់ចុះយ៉ាងខ្លាំងពី 53.5% ក្នុងឆ្នាំ2004បានធ្លាក់មកក្នុងរង្វង់ 9% ក្នុងឆ្នាំ2018និងបន្តធ្លាក់ចុះថែមទៀតនៅឆ្នាំ2019នេះហើយគម្លាតនៃប្រាក់ចំណូលរបស់ប្រជាជនក៏មានការធ្លាក់ចុះជាលំដាប់ផងដែរទន្ទឹមនេះរាជរដ្ឋាភិបាលក៏បានរៀបចំបង្កើនប្រាក់ចំណូលជូនមន្ត្រីរាជការនិងកងកម្លាំងប្រដាប់អាវុធឲ្យទទួលបាននៅប្រាក់បៀវត្សកាន់តែខ្ពស់ពីមួយឆ្នាំទៅមួយឆ្នាំដែលក្នុងឆ្នាំ2018កន្លងទៅប្រាក់បៀវត្សរបស់មន្ត្រីរាជការនិងកងកម្លាំងប្រដាប់អាវុធបានកើនដល់កម្រិតជាង1លានរៀលហើយការបើកបៀវត្សបានធ្វើទាន់ពេលវេលាគឺបើក2ដងក្នុងមួយខែតាមប្រព័ន្ធធនាគារក្នុងឆ្នាំកន្លងទៅរាជរដ្ឋាភិបាលសម្រេចបានការងារធំធំជាច្រើនវិស័យក្នុងនោះការកសាងហេដ្ឋារចនាសម្ព័ន្ធផ្លូវថ្នល់ស្ពានត្រូវបានបន្តអនុវត្តជាប់ជាប្រចាំស្របតាមការអនុវត្តយុទ្ធសាស្ត្រចតុកោណដំណាក់កាលទី4ដើម្បីបម្រើដល់វិស័យដឹកជញ្ជូននិងការធ្វើដំណើររបស់ប្រជាពលរដ្ឋរហូតមកដល់បច្ចុប្បន្នសមិទ្ធផលជាច្រើនក្នុងវិស័យហេដ្ឋារចនាសម្ព័ន្ធត្រូវបានរាជរដ្ឋាភិបាលសម្រេចបានក្នុងនោះមានផ្លូវជាតិផ្លូវខេត្តផ្លូវលំជនបទស្ពានឆ្លងកាត់ទន្លេស្ពានអាកាសក្នុងរាជធានីភ្នំពេញឡាក់
ជាក់ស្ដែងក្នុងឆ្នាំ2018កន្លងទៅរាជរដ្ឋាភិបាលបានដាក់ឲ្យដំណើរការផ្លូវជាតិលេខ6ដែលមានប្រវែង248កណ្ដោសញ្ញា53គីឡូម៉ែត្រចាប់ពីថ្នល់កែងខេត្តកំពង់ចាមដល់អង្គរងខេត្តសៀមរាបផ្លូវជាតិលេខ58ដែលមានប្រវែង174កណ្ដោសញ្ញា16គីឡូម៉ែត្រចាប់ពីក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យដល់ក្រុងសំរោងខេត្តឧដុង្គមានជ័យចំណោតកំពង់ផែពហុបំណងនៃកំពង់ផែស្វាយ័តក្រុងព្រះសីហនុខេត្តព្រះសីហនុស្ពានឆ្លងកាត់ព្រំដែនរវាងព្រះរាជាណាចក្រកម្ពុជានិងព្រះរាជាណាចក្រថៃពីភូមិស្ទឹងបត់ក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យទៅភូមិណងអៀនស្រុកអរញ្ញប្រទេសខេត្តស្រះកែវមានប្រវែង130ម៉ែត្រស្ពានមិត្តភាពកម្ពុជាជប៉ុនស្ពានជ្រោយចង្វាទី1ដែលមានប្រវែង971ម៉ែត្រថ្មីៗនេះនឹងការបើកការដ្ឋានស្ថាបនាផ្លូវលបឿនលឿនពីភ្នំពេញទៅក្រុងព្រះសីហនុដែលមានប្រវែង190គីឡូម៉ែត្រតភ្ជាប់ពីភូមិ1សង្កាត់សំរោងក្រោមខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញដល់ភូមិ1សង្កាត់លេខ3ក្រុងព្រះសីហនុខេត្តព្រះសីហនុកាលពីថ្ងៃទី22ខែមីនាឆ្នាំ2019ហើយចំណាយថវិកាប្រមាណ2000លានដុល្លារអាមេរិកក្រោមរូបភាពសាងសង់ធ្វើអាជីវកម្មនិងផ្ទេ BOT ដែលនឹងគ្រោងបញ្ចប់រយៈពេល48ខែជាដើមចំពោះវិស័យធម្មពលអគ្គិសនីវិញនៅឆ្នាំ2018កន្លងទៅបរិមាណផ្គត់ផ្គង់ដោយវារីអគ្គិសនីនិងរោងចក្រអគ្គិសនីដុតធ្យូងថ្មដែលជាប្រភពធម្មពលផ្ទាល់របស់កម្ពុជាសម្រេចបានជាង9កណ្ដោសញ្ញា6000លានគីឡូវ៉ាត់ម៉ោងបានកើនឡើងប្រមាណ24កណ្ដោសញ្ញា 89% បើប្រៀបធៀបនឹងឆ្នាំ2017ការតភ្ជាប់ខ្សែបណ្ដាញចរន្តឲ្យដល់ប្រជាពលរដ្ឋជាអ្នកប្រើប្រាស់ធម្មពលអគ្គិសនីរហូតមកដល់ឆ្នាំ2018នេះចំពោះគេហដ្ឋានប្រជាពលរដ្ឋសុទ្ធសាធបានកើនឡើងដល់ប្រមាណ2កណ្ដោសញ្ញា55លានក្នុងផ្ទះត្រូវជាប្រមាណ72កណ្ដោសញ្ញា 16% នៃចំនួនផ្ទះសរុបប្រមាណ3កណ្ដោសញ្ញា38លានខ្នងនិងគ្របដណ្ដប់ដល់ភូមិប្រមាណ 87% នៃចំនួនភូមិសរុប 14,383 ភូមិនៅទូទាំងព្រះរាជាណាចក្រកម្ពុជាជាក់ស្ដែងក្នុងឆ្នាំ2018កន្លងទៅរាជរដ្ឋាភិបាលបានដាក់ឲ្យដំណើរការវារីអគ្គិសនីសេសានក្រំ2មានអនុភាព400មេហ្គាវ៉ាត់នៅស្រុកសេសានខេត្តស្ទឹងត្រែងក្នុងឆ្នាំចសម្រិទ្ធិស័កពុទ្ធសករាជ2562កន្លងទៅនេះដែរដោយសារអាកាសធាតុមានលក្ខណៈអំណោយផលល្អសម្រាប់ការបង្កបង្កើនផលដំណាំស្រូវនៅទូទាំងព្រះរាជាណាចក្រកម្ពុជាបានធ្វើឲ្យបរិមាណផលិតផលស្រូវរដូវវស្សានិងរដូវប្រាំងសម្រេចបានប្រមាណជាង10កណ្ដោសញ្ញា6លានតោនកើនឡើងជាងផលិតផលស្រូវវស្សានិងស្រូវរដូវប្រាំងក្នុងឆ្នាំរកានុបស័កពុទ្ធសករាជ2561ប្រមាណ2កណ្ដោសញ្ញា 63% និងសល់ស្រូវជាង6កណ្ដោសញ្ញា2លានតោនគិតជាអង្ករប្រមាណ4លានតោនសម្រាប់បម្រើឲ្យការនាំចេញរីឯការនាំចេញអង្ករទៅទីផ្សារបរទេសបានជាង62ម៉ឺនតោនរហូតមកដល់បច្ចុប្បន្ននៅព្រះរាជាណាចក្រកម្ពុជាវិស័យឧស្សាហកម្មនិងសិប្បកម្មបានរីកលូតលាស់ជាបន្តបន្ទាប់រោងចក្រសរុបមានចំនួនជាង 1,500 រោងចក្រដែលភាគច្រើនជារោងចក្រកាត់ដេរសម្លៀកបំពាក់ស្បែកជើងនិងមានឧស្សាហកម្មមធ្យមតូចនិងសិប្បកម្មជាង 156,890 មូលដ្ឋាន
ហើយដែលបានស្រូបកម្លាំងពលករសរុបប្រមាណជាង1លាននាក់ស្របនឹងការរីកចម្រើនវិស័យឧស្សាហកម្មនិងសិប្បកម្មរាជរដ្ឋាភិបាលបានយកចិត្តទុកដាក់លើជីវភាពរស់នៅចំពោះកម្មករនិយោជិតដោយបានដំឡើងប្រាក់ឈ្នួលអបបរមាជូនកម្មករនិយោជិតផ្នែកវាយនភ័ណ្ឌកាត់ដេរនិងផលិតស្បែកជើងកើនឡើងដល់182ដុល្លារអាមេរិកហើយបើក2ដងក្នុងមួយខែនៅឆ្នាំ2019ដោយមិនទាន់គិតទៅដល់ការទទួលបាននៅអត្ថប្រយោជន៍បន្ថែមផ្សេងផ្សេងទៀតពីការអនុវត្តគោលនយោបាយគាំពារសង្គមរបស់រាជរដ្ឋាភិបាលជាមួយគ្នានេះរាជរដ្ឋាភិបាលបានគិតគូរនិងដោះស្រាយជូនបងប្អូននិយោជកកម្មករកម្មការិនីនៅអត្ថប្រយោជន៍ជាច្រើនទៀតដូចជាការពិនិត្យសុខភាពការព្យាបាលជំងឺដោយមិនគិតថ្លៃនៅតាមមន្ទីរពេទ្យរបស់រដ្ឋការផ្ដល់នៅរបបឧបត្ថម្ភមាតុភាពចំនួន40ម៉ឺនរៀលសម្រាប់ការសម្រាលបានកូនមួយនិងការធ្វើដំណើរតាមរយន្តក្រុងសាធារណៈមិនគិតថ្លៃផងដែរទន្ទឹមនេះរាជរដ្ឋាភិបាលក៏បាននៅកំពុងជួយពលករកម្ពុជាដែលធ្វើការនៅបរទេសមានប្រមាណជាង1កណ្ដាក់សញ្ញា2លាននាក់មានជាអាចប្រទេសថៃសាធារណរដ្ឋកូរ៉េប្រទេសម៉ាឡេស៊ីជប៉ុនសិង្ហបុរីនិងហុងកុងក្នុងការធានានូវផលប្រយោជន៍ស្របច្បាប់និងមុខជំនាញបច្ចេកទេសវិស័យសំណង់រីកលូតលាស់ដោយមានអគារខ្ពស់ខ្ពស់ប្រមាណជាង1080អគារចាប់ពី5ជាន់ទៅ40ជាន់ឡើងក្នុងរាជធានីភ្នំពេញនិងនៅតាមបណ្ដាខេត្តមួយចំនួនភ្ញៀវទេសចរអន្តរជាតិក៏បានចូលមកព្រះរាជាណាចក្រកម្ពុជាមានចំនួនប្រមាណជាង6លាន2សែននាក់កើនឡើងប្រមាណ10កណ្ដកសញ្ញា 7% បើធៀបនឹងឆ្នាំ2017បានបង្កើតការងារដោយផ្ទាល់ដល់ប្រជាពលរដ្ឋកម្ពុជាមានប្រមាណជាង62ម៉ឺននាក់និងដោយប្រយោលប្រមាណជាង1លាននាក់ចំនួនពីវិស័យទេសចរមានប្រមាណ4356លានដុល្លារអាមេរិកមានការកើនឡើង15កណ្ដកសញ្ញា 13% ហើយចំនួនពីការលក់បានចូលទស្សនារមណីយដ្ឋានអង្គរទទួលបានប្រមាណ116លានដុល្លារអាមេរិកដែលមានភ្ញៀវទេសចរអន្តរជាតិចូលទស្សនាប្រមាណ2កណ្ដកសញ្ញា6លាននាក់កើន5កណ្ដកសញ្ញា 45% បើធៀបនឹងឆ្នាំ2017នេះសបបញ្ជាក់ឲ្យឃើញពីការរក្សាបាននូវសន្តិសុខសណ្ដាប់ធ្នាប់សាធារណៈសុវត្ថិភាពនិងសន្តិភាពនៅទូទាំងប្រទេសដោយអនុវត្តនូវវិធានការច្បាប់ដ៏ម៉ឺងម៉ាត់របស់រាជរដ្ឋាភិបាលចំពោះការងារការបរទេសវិញរាជរដ្ឋាភិបាលបានខិតខំបំពេញបេសកកម្មការទូតនៅលើឆាកអន្តរជាតិនិងកិច្ចសហប្រតិបត្តិការអន្តរជាតិលើគ្រប់វិស័យដោយទទួលបាននូវលទ្ធផលប្រកបដោយផ្លែផ្កាជាអាចកិច្ចប្រជុំទូតទៅលើកទី73នៃមហាសន្និបាតអង្គការសហប្រជាជាតិកាលពីថ្ងៃទី27ដល់ថ្ងៃទី30ខែកញ្ញាឆ្នាំ2018នៅទីក្រុងញូវយ៉កសហរដ្ឋអាមេរិកនឹងកិច្ចប្រជុំកំពូលអាស៊ីអឺរ៉ុបអេសឹមលើកទី12កាលពីថ្ងៃទី18ដល់ថ្ងៃទី19ខែតុលាឆ្នាំ2018នៅទីក្រុងប្រ៊ុចសែលប្រទេសបែលហ្សិកហើយកិច្ចប្រជុំនេះក៏បានអនុម័តគាំទ្រឲ្យព្រះរាជាណាចក្រកម្ពុជាធ្វើជាម្ចាស់ផ្ទះរៀបចំកិច្ចប្រជុំកំពូលអាស៊ីអឺរ៉ុបលើកទី13ឆ្នាំ2020ទន្ទឹមនេះរាជរដ្ឋាភិបាលកម្ពុជាក៏បានចូលរួមចំណែកបញ្ជូនកងយុទ្ធពលខេមរភូមិន្ទជាបន្តបន្ទាប់ទៅចូលរួមបំពេញបេសកកម្មក្រោមឆ័ត្រអង្គការសហប្រជាជាតិនៅសាធារណរដ្ឋលីបង់សាធារណរដ្ឋស៊ូដង់ខាងត្បូងសាធារណរដ្ឋម៉ាលីនិងសាធារណរដ្ឋអាហ្វ្រិកកណ្ដាល
ដែលមកដល់បច្ចុប្បន្នមានចំនួន813នាក់ក្នុងនោះស្រី66នាក់សម្ដេចព្រះអគ្គមហាសង្ឃរាជាធិបតីសម្ដេចព្រះសង្ឃរាជសម្ដេចព្រះរាជាគណៈព្រះធេរានុថេរៈគ្រប់ព្រះអង្គជាទីសក្ការៈសម្ដេចព្រះអង្គម្ចាស់អ្នកអង្គម្ចាស់ឯកឧត្តមលោកជំទាវលោកអុកញ៉ាលោកស្រីជាទីមេត្រីបងប្អូនជនរួមជាតិទាំងអស់ជាទីស្នេហារាល់សមិទ្ធផលដែលរាជរដ្ឋាភិបាលសម្រេចបានកន្លងទៅនេះគឺអាស្រ័យដោយមានការដឹកនាំទាំងខាងនយោបាយត្រឹមត្រូវប្រកបដោយឆន្ទៈមោះមុតនិងការចូលរួមគាំទ្រពីសំណាក់សមាជិកសមាជិកានៃស្ថាប័ននីតិបញ្ញត្តិសមាជិកសមាជិការាជរដ្ឋាភិបាលមន្ត្រីរាជការគ្រប់លំដាប់ថ្នាក់កងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទក្នុងការបំពេញភារកិច្ចរបស់ខ្លួននិងការគាំទ្រយ៉ាងពេញទំហឹងពីប្រជាពលរដ្ឋទូទាំងប្រទេសព្រមជាមួយនឹងការជួយឧបត្ថម្ភគាំទ្រដោយទឹកចិត្តស្មោះសរពីបណ្ដាប្រទេសជាមិត្តដៃគូអភិវឌ្ឍន៍និងសហគមន៍អន្តរជាតិផងដែរឆ្លៀតក្នុងឱកាសនេះដែរទូលបង្គំខ្ញុំព្រះករុណាខ្ញុំសូមអំពាវនាវដល់អង្គបោះឆ្នោតទាំងអស់ដែលជាសមាជិកក្រុមប្រឹក្សាឃុំសង្កាត់ក្នុងមុខតំណែងសូមអញ្ជើញទៅចូលរួមបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សារាជធានីក្រុមប្រឹក្សាខេត្តក្រុមប្រឹក្សាក្រុងក្រុមប្រឹក្សាស្រុកក្រុមប្រឹក្សាខណ្ឌអាណត្តិទី3ដែលនឹងប្រព្រឹត្តទៅនៅថ្ងៃអាទិត្យទី26ឆ្នាំ2019ខាងមុខឲ្យបានគ្រប់គ្នាកំបីខានដើម្បីអនុវត្តសិទ្ធិក្នុងឋានៈជាម្ចាស់ជោគវាសនានៃប្រទេសជាតិរបស់ខ្លួនសម្រាប់ឆ្នាំថ្មីឆ្នាំកុលឯកសារពុទ្ធសករាជ2563រាជរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជានឹងខិតខំពុះពារគ្រប់បែបយ៉ាងជាបន្តទៀតដើម្បីបន្តថែរក្សាការពារសន្តិភាពស្ថិរភាពនយោបាយសន្តិសុខនិងសណ្ដាប់ធ្នាប់សាធារណៈឲ្យបានកាន់តែរឹងមាំការពាររដ្ឋធម្មនុញ្ញការពាររបបរាជានិយមស្របតាមបាវចនាជាតិសាសនាព្រះមហាក្សត្រនិងការពាររាល់សមិទ្ធផលដែលរាជរដ្ឋាភិបាលនិងប្រជាពលរដ្ឋកម្ពុជាទាំងមូលសម្រេចបាននាពេលកន្លងទៅទន្ទឹមនេះរាជរដ្ឋាភិបាលនឹងបន្តការធ្វើកំណែទម្រង់រដ្ឋដ៏ស៊ីជម្រៅតាមអភិក្រមឆ្លោះកញ្ចក់ងូតទឹកដោះក្អែលព្យាបាលនិងវះកាត់ក្នុងនោះមានការពង្រឹងអភិបាលកិច្ចល្អតាមរយៈការពង្រឹងស្ថាប័នជាតិនិងថ្នាក់ក្រោមជាតិការធ្វើកំណែទម្រង់វិមជ្ឈការនិងវិសហមជ្ឈការនិងការប្រយុទ្ធប្រឆាំងនឹងអំពើពុករលួយការអភិវឌ្ឍធនធានមនុស្សការកែលម្អប្រព័ន្ធអប់រំឲ្យកាន់តែមានគុណភាពខ្ពស់ការលើកកម្ពស់ប្រព័ន្ធការពារសង្គមការលើកកម្ពស់គុណភាពសេវាសុខាភិបាលនិងការកសាងហេដ្ឋារចនាសម្ព័ន្ធរូបវ័ន្តសំណង់ផ្លូវស្ពាននិងធារាសាស្ត្របង្កើនប្រភពថាមពលអគ្គិសនីអភិវឌ្ឍវិស័យឧស្សាហកម្មសប្បកម្មសេវាកម្មដឹកជញ្ជូនពាណិជ្ជកម្មទេសចរនិងវិស័យកសិកម្មឲ្យកាន់តែរីកចម្រើនឥតឈប់ឈរថែមទៀតសម្ដេចព្រះអគ្គមហាសង្ឃរាជាធិបតីសម្ដេចព្រះសង្ឃរាជសម្ដេចព្រះរាជាគណៈព្រះធេរានុថេរៈគ្រប់ព្រះអង្គជាទីសក្ការៈសម្ដេចព្រះអង្គម្ចាស់អ្នកអង្គម្ចាស់ឯកឧត្តមលោកជំទាវលោកអុកញ៉ាលោកស្រីជាទីមេត្រីបងប្អូនជនរួមជាតិទាំងអស់ជាទីស្នេហាក្នុងឱកាសចូលឆ្នាំថ្មីឆ្នាំកុលឯកសារពុទ្ធសករាជ2563នេះក្នុងនាមរាជរដ្ឋាភិបាលនិងក្នុងនាមទូលបង្គំជាខ្ញុំព្រមទាំងមន្ត្រីរាជការកងយុទ្ធពលខេមរភូមិន្ទកងនគរបាលជាតិបងប្អូនជនរួមជាតិទាំងអស់ទូលព្រះបង្គំជាខ្ញុំសូមលំអោនកាយវាចាចិត្ត
គោរពបួងសួងដល់គុណបុណ្យព្រះរតនត្រ័យកៅទាំង3វត្ថុស័ក្តិសិទ្ធិក្នុងលោកទេវតាឆ្នាំថ្មីព្រះនាមទុងសាទេវីសូមប្រោះព្រំសពសាធុការពោបវរមហាប្រសើរចំពោះព្រះករុណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនិងសម្តេចព្រះមហាក្សត្រីនរោត្តមមុនីនាថសីហនុព្រះវររាជមេដាជាតិខ្មែរក្នុងសេរីភាពសេចក្តីថ្លៃថ្នូរនិងសុភមង្គលសូមព្រះអង្គមានព្រះជន្មាយុយឺនយូរជាងរយព្រះវស្សាព្រះរាជសុខភាពល្អបរិបូរព្រះកាយពលមាំមួនព្រះបញ្ញាញាណភ្លឺថ្លាដើម្បីបានគង់ប្រថាប់នៅក្នុងព្រះបរមសិរីសម្បត្តិជាម្លប់ដ៏ត្រជាក់នៃប្រជាពលរដ្ឋខ្មែរជាកូនជាចៅចៅទួតជានិច្ចនិរន្តរ៍តរៀងទៅក្នុងឱកាសដ៏មហានិខិតឫកនេះដែរក្នុងនាមរាជរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជានិងក្នុងនាមទូលបង្គំខ្ញុំព្រះករុណាសូមប្រគេនព្រះពរចំពោះសម្តេចព្រះអគ្គមហាសង្ឃរាជាធិបតីសម្តេចព្រះសង្ឃរាជសម្តេចព្រះរាជាគណៈនិងព្រះសង្ឃគ្រប់ព្រះអង្គសូមមានព្រះជន្មាយុយឺនយូរជាងរយព្រះវស្សាមានព្រះរាជសុខភាពល្អបរិបូរព្រះកាយពលមាំមួនព្រះបញ្ញាញាណភ្លឺថ្លាដើម្បីបានគង់ប្រថាប់ជាម្លប់របស់ពុទ្ធបរិស័ទក្នុងព្រះរាជាណាចក្រកម្ពុជាជានិច្ចនិរន្តរ៍តរៀងទៅនិងសូមជូនពរដល់ជនរួមជាតិខ្មែរគ្រប់រូបដែលកំពុងរស់នៅក្នុងនិងក្រៅប្រទេសមន្ត្រីរាជការនីតិហានពលទាហាននៃកងយុទ្ធពលខមរៈភូមិន្ទដែលបាននិងកំពុងបំពេញភារកិច្ចការពារអធិបតេយ្យបូរណភាពទឹកដីនៃព្រះរាជាណាចក្រកម្ពុជានិងកំពុងបំពេញបេសកកម្មរក្សាសន្តិភាពនិងមនុស្សធម៌នៅក្រៅប្រទេសនីនគរបាលពលនគរបាលដែលបាននិងកំពុងរួមចំណែកការពារបូរណភាពទឹកដីនិងថែរក្សាការពារសន្តិភាពសន្តិសុខសណ្ដាប់ធ្នាប់សាធារណៈនៃមាតុភូមិក្មួយក្មួយសិស្សានុសិស្សនិស្សិតយុវជនយុវនារីកម្មករនិយោជិតធុរិជននិងវិនិយោគិនដែលកំពុងប្រកបធុរកិច្ចនៅលើទឹកដីកម្ពុជាសូមទទួលបាននូវភាពជោគជ័យសេរីសួស្តីជ័យមង្គលវិបុលសុខជាដរាបតរៀងទៅសូមទេវតាឆ្នាំថ្មីព្រះនាមទុងសាទេវីជួយអភិបាលគ្រប់គ្រងជួយបីបាច់ថែរក្សាកម្ពីនិងប្រសិទ្ធពរជ័យដល់ប្រជាពលរដ្ឋខ្មែរគ្រប់រូបឲ្យមានសមានចិត្តជាកុសលយោគយល់គ្នារួបរួមសាមគ្គីគ្នាជាមហាគ្រួសារខ្មែរតែមួយនៅលើទឹកដីមាតុភូមិអង្គរជាទីស្នេហាដោយសេចក្តីសុខក្សេមក្សាន្តនិងប្រកបដោយកិត្តិយសសេចក្តីថ្លៃថ្នូរតរៀងទៅសូមអរព្រះគុណនិងអរគុណថ្ងៃពុទ្ធ14រោចខែផល្គុនឆ្នាំចសម្រិទ្ធិស័កពុទ្ធសករាជ2562ធ្វើនៅរាជធានីភ្នំពេញថ្ងៃទី3ខែមេសាឆ្នាំ2019នាយករដ្ឋមន្ត្រីហត្ថលេខានន្ត្រាសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនWhat?
Yeah.